អ៊ីទៅយើងពួកយើងបាននិយាយជាមួយគ្រួសារជើហើយរឿងនាំឯងទៅវិញអ៊ីទៅវិញជាមួយពួកយើងទៅខ្ញុំមិនទៅទេខ្ញុំទៅនៅពេលនេះស្អីក៏មិនបានដែរបើខ្ញុំមើលថែគេបានល្អពេលគេជាឡើងវិញដល់ពេលនោះពួកយើងនឹងមានកូនខ្ញុំនឹងខ្លាចទៅជាលោកស្រីជើខ្ញុំចង់នៅទីនេះខ្ញុំចង់ធ្វើជាលោកស្រីជើអ៊ីទៅយើងជៀនប៉ាទោះជាពីមុនបងវាយខ្ញុំខ្លាំងចឹងណាស់ចាប់ពីពេលនេះទៅខ្ញុំមិនទៅណាទាំងអស់ខ្ញុំនឹងធ្វើជាប្រពន្ធដ៏ល្អរបស់បងមើលថែបងឲ្យបានល្អបងនឹងរស់នៅដោយរីករាយយកអំណោយច្រើនយ៉ាងហ្នឹងអ្នកប្រឡងពិតជាមានចិត្តមែនពួកខ្ញុំសុទ្ធតែរងចាំយុយ៉ាវរៀបការចូលគ្រួសារពួកខ្ញុំគេនៅមិនទាន់ស្លៀកពាក់រួចទៀតទេប្រហែលជានាងខ្មាស់អៀនហើយមិនបញ្ញាប់ទេមិនបញ្ញាប់យ៉ាវគោរពលោកស្រីឈីទៅសូមគោរពលោកស្រីឈីនៅនេះចាំងទី3ឮថាម្សិលមិញលោកស្រីសម្ដេចមកបង្ករឿងនៅផ្ទះលោកឧបរាជយុយ៉ាវប្រហែលជាខ្លាចទេដឹងនាងពិតជារងទុក្ខបន្តិចមែនមនុស្សស្រីអាយុប៉ុណ្ណេះมันអាចជាពីការគិតបែបនឹងបានទេរៀបការហើយទៅបានស្ងប់ចិត្តគ្រួសារយើងទាំងពីរគួរតែប្រញាប់រៀបគម្រោងរៀបការទៅលោកស្រីឈីនិយាយត្រូវចាំខ្ញុំឲ្យមនុស្សទៅមើលថ្ងៃខែ3ថ្ងៃទៀតគឺជាថ្ងៃល្អហើយមិនអញ្ចឹងរៀបចំថ្ងៃនឹងតែម្ដងទៅមិនបាច់ប្រញាប់យ៉ាងនឹងទេធ្វើតាមលោកស្រីនិយាយចុះទុកបញ្ជីឈ្មោះភ្ញៀវឲ្យពួកខ្ញុំផងខ្ញុំមើលក្រែងលោកមានខ្វះអ្នកណាមើលចុះបញ្ជីឈ្មោះបានរៀបចំរួចហើយពិធីមង្គលការរវាងគ្រួសារយើងទាំងពីរត្រូវតែជាពិធីរៀបការដែលធំបំផុតឲ្យគ្រប់គ្នានៅក្នុងរាជធានីធ្វើស័ក្តិសិទ្ធិយុយ៉ាវនាងគិតអញ្ចឹងទេមិនបាច់ធ្វើហួសហេតុពេកទេយ៉ាវលោកស្រីឈីចែកលិខិតអញ្ជើញកាន់តែឆាប់កាន់តែល្អចាពិតជាមានការងារក្នុងក្រៅត្រូវធ្វើច្រើនណាស់ចាំយុយ៉ាវអញត្រូវគិតឲ្យច្បាស់ខ្លួនអញពិតប្រកបមានរូបរាងបែបម៉េចបងខ្ញុំថាពួកយើងគួរទៅវិញហើយអញ្ចឹងពួកខ្ញុំទៅវិញសិនហើយលោកស្រីឈីចាំមកផ្លែនមង្គលការនេះខ្ញុំមិនព្រមទេឯងមិនចង់រៀបការជាមួយអ្នកប្រូលីគួរតែនិយាយឲ្យបានឆាប់ជាងនេះឯងបដិសេធមង្គលការរបស់គ្រួសារឈីចំពោះមុខពួកគេចង់បបាក់មុខពួកគេមែនទេម្ដាយរបស់ឯងខំប្រឹងប្រែងខ្លាំងណាស់ដើម្បីរៀបចំរឿងនេះឲ្យឯងនេះឯងធ្វើគេអាម៉ាស់មុខហើយណាអ្នកម៉ែអាម៉ាស់មុខខ្ញុំមិនអាម៉ាស់មុខទេឯងបើអ្នកម៉ែស្ដាប់ខ្ញុំបន្តិចរឿងនេះកើតឡើងទេស្ដាប់ទៅនាងកំពុងបន្ទោសខ្ញុំហើយឯងនឹងជើជៀនប៉ាងផ្ដាច់ពាក្យហើយម៉ែបានរកគ្រួសារជាច្រើនទើបរកអ្នកដែលបានត្រូវរៀបការជាមួយឯងយើងគិតថាដល់ប្រូឈីក៏មិនអន់ជាងជើយៀនប៉ាងដែរមិនមកជាឯងមិនពេញចិត្តនឹងគេមែនទេខ្ញុំមិនពេញចិត្តគេទេអញ្ចឹងហេតុអីបានជាឯងធ្វើបែបនេះលីក៏មិនពេញចិត្តនឹងអ្នកម៉ែដែរឯងនិយាយថាម៉េចម៉ែខ្ញុំដឹងថាម៉ែធ្វើដើម្បីខ្ញុំច្រើនណាស់តាំងពីខ្ញុំនៅក្មេងម៉ែធ្លាប់គិតទេថារឿងដែលម៉ែរៀបចំខ្ញុំចង់ធ្វើដែរអត់កាលខ្ញុំនៅអាយុ8ឆ្នាំពុកចង់នាំខ្ញុំទៅដើរលេងម៉ែនិយាយថាក្មេងស្រីឆាប់ឃើញទស្សនវិជ្ជានៅខាងក្រៅមិនល្អទេអាយុ10ឆ្នាំម៉ែបង្ខំឲ្យខ្ញុំលេងពិនទោះ
ងមករៀមដៃហោឈាមក៏មិនឲ្យសម្រាប់ដែរពេលខ្ញុំអាយុ12ឆ្នាំខ្ញុំឈឺម៉ែបង្ខំឲ្យខ្ញុំផឹកថ្នាំមិនផឹកម៉ែឲ្យមកដោះសុនបញ្ច្រកខ្ញុំសូម្បីអ្នកភ្ជាប់ពាក្យជាមួយចាំងលីក៏បដូរមកឲ្យខ្ញុំមានធ្លាប់សួរថាខ្ញុំចង់បានទេ ចឹងឯងនៅតែស្រឡាញ់គេទៀតមែនទេ មែនទោះជាម៉ែបង្ខំឲ្យខ្ញុំជ្រើសរើសខ្ញុំនៅតែស្រឡាញ់គេហើយខ្ញុំក៏មិនបន្ទោសម៉ែតែខ្ញុំលះបង់ដើម្បីរឿងនេះសំល្មមហើយដូច្នេះចាប់ពីពេលនេះទៅខ្ញុំនឹងធ្វើអ្វីដែលខ្ញុំចង់ធ្វើសូមម៉ែឈប់លូកដៃក្នុងរឿងរៀបការខ្ញុំទៀតទៅ ឯងដឹងថាឯងកំពុងនិយាយស្អីទេឯងជំនះចង់រៀបការជាមួយជើយៀនប៉ាងឥឡូវបែរជាបន្ទោសយើងទៅវិញឯងឈួតហើយមែនទេ ខ្ញុំអត់ឈួតទេពីមុនខ្ញុំងប់ស្រឡាញ់ចៅយៀនប៉ាងហើយទោះជាខ្ញុំដឹងថាគេគ្មានចិត្តស្មោះត្រង់ចំពោះខ្ញុំក៏ដោយខ្ញុំនៅតែស្រឡាញ់គេប៉ុន្តែពេលនេះខ្ញុំយល់ហើយខ្ញុំមិនត្រឹមតែស្រឡាញ់គេខ្លាំងទេខ្ញុំនៅចង់រត់ចេញពីគ្រួសារជាងទៀតផងខ្ញុំចង់រត់ចេញពីម៉ែទោះត្រូវប្រាំអង្គការខ្ញុំក៏ដោយអ្នកម៉ែពីមុនស្អីក៏ខ្ញុំមិនដឹងពេលនេះខ្ញុំដឹងគ្រប់យ៉ាងអស់ហើយខ្ញុំខ្លាចជាបែបនេះគឺដោយសារតែម៉ែនឹងឯងលោកម្ចាស់បងមើលគេចុះ យូរយ៉ាវអី ហើយយ៉ាបានហើយនេះគ្មានអីធំដុំទេកាលនៅក្មេងម៉ែក៏ដូចនាងម៉ែជ្រើសរៀបការជាមួយលោកម្ចាស់ដោយខ្លួនឯងក្រោយពីផ្ដាច់ពាក្យពីអ្នកដែលឪពុកម្ដាយផ្សំគុំជ្រើសរើសខ្លួនឯងក្រោយមកមិនឃើញល្អទេតាំងពីដើមមកយីស្មានថានាងល្អិតទី3គ្មានគំនិតខ្លួនឯងបានតែស្ដាប់តាមជីស៊ូយ៉ានស្មានមិនដល់ថាពេលនេះភ្ញាក់ខ្លួនល្អណាស់មិនអញ្ចឹងស្ដាប់តាមនាងឲ្យនាងជ្រើសរើសខ្លួនឯងទៅតែគ្រួសារឈី ហើយយ៉ាអ្នកប្រុសឈីជាមនុស្សប្រុសតើយ៉ាងម៉េចឬមួយចង់ឲ្យពួកយើងពិបាកទៅបាន លោកស្រីចាស់ អូសម្លាញ់បើយូរយ៉ាវចង់ដោះស្រាយបញ្ហាខ្លួនឯងនោះបើអញ្ចឹងអាចចាត់ការដោយខ្លួនឯងទៅធ្វើអញ្ចឹងអូនក៏អាចស្ងប់ចិត្តដែរបណ្ដោយតាមគ្នាទៅមកអង្គុយចុះទៅគឺជាងលីមែនទេគេឲ្យឯងនិយាយបែបហ្នឹងមែនទេ គ្មានអ្នកណាបង្រៀនខ្ញុំនោះជាពាក្យដែលខ្ញុំចង់និយាយច្រើនឆ្នាំហើយតែមិនហ៊ាននិយាយ ច្រើនឆ្នាំមកនេះក្នុងគ្រួសារនេះមានតែយើងម្នាក់គត់ដែលខ្វល់ខ្វាយពីឯងត្រូវជាងលីញុះញង់ហើយឯងដឹងទេគេនិយាយរឿងទាំងអស់ហ្នឹងដើម្បីឲ្យឯងវិញគេធ្វើបែបនេះដើម្បីប្រយោជន៍ខ្លួនឯងទាំងអស់គេចង់ធ្វើបាបឯង ចាំងលីមិនដែលចង់ធ្វើបាបខ្ញុំថ្ងៃនោះតាំងពីដើមដល់ចប់គេមិនដែលនិយាយពីរឿងខ្ញុំលួចរត់ជាមួយចៅយៀនប៉ាងទេតែគឺម៉ែព្យាយាមធ្វើឲ្យនាងនិយាយពីសមាជិកភាពខ្ញុំ ឯងដឹងស្អីបើគេចោទឯងបញ្ជាក់ថាគេកំពុងមុតបង្កាច់ឯងហើយឯងមិនអាចគេចបានដោយងាយឡើយ ហើយចុះគេឈ្មោះខ្ញុំនិងអារម្មណ៍របស់ខ្ញុំគ្រប់យ៉ាងដែលម៉ែចង់ធ្វើគឺបំផ្លាញជាងលីម៉ែធ្លាប់គិតពីខ្ញុំទេម៉ែតែនិយាយថាអ្នកដទៃធ្វើបាបខ្ញុំតែការពិតគឺម៉ែមិនចង់ឲ្យខ្ញុំជឿអ្នកផ្សេងមិនចង់ឲ្យខ្ញុំធ្វើអីដែលខ្ញុំចង់ធ្វើ លោកស្រី ឯងដឹងថាដើម្បីឯងយើងពិបាកប៉ុណ្ណាទេ ម៉ែចង់និយាយថាដើម្បីខ្ញុំទើបម៉ែតាមបំផ្លាញជាងលីមែនទេ ឯងមានន័យថាម៉េច ខ្ញុំអត់មានន័យថាម៉េចទេខ្ញុំគ្រាន់តែចង់ឲ្យម៉ែដឹងខ្ញុំមិនត្រូវការឲ្យម៉ែធ្វើរឿងនឹងដើម្បីខ្ញុំចាញ់យុយាយខ្ញុំមិនបាច់ដើរជន់សាកសពអ្នកដទៃដើម្បីឡើងខ្ពស់ទេម្យ៉ាងទៀតបើខ្ញុំត្រូវតែដើរជន់សាកសពអ្នកដទៃដើម្បីឡើងខ្ពស់នោះខ្ញុំសុខចិត្តមិនឡើងល្អជាងបន្តិចទៀតខ្ញុំទៅនិយាយជាមួយពុកឲ្យច្បាស់ខ្ញុំចង់ទៅដើរលេងខ្ញុំមិនចង់រៀបការ លោកស្រីកុំអីអ្នកនាងទី3សុំទោសលោកស្រីទៅគាត់ច្បាស់ជាលើកលែងឲ្យ ខ្ញុំអត់ទេ ចាប់ពីថ្ងៃនេះទៅមិនឲ្យគេជួបអ្នកណាទាំងអស់ ហើយបងនៅខាងនឹងយោយ៉ាវទៀតទេយោយ៉ាវផ្ដាច់ពីជាមួយគ្រូសាឈីមិនអីទេពួកគេក៏មិនមែនគ្រូសាខ្ពង់ខ្ពស់អីដែរតមកទៀតចាំខ្ញុំឲ្យព្រះអង្គរកដៃគូដ៏ល្អម្នាក់ឲ្យយោយ៉ាវខ្ញុំមិនមែនខឹងរឿងមង្គលការទេគឺយោយ៉ាវនាងត្រូវជាងលីពង្វក់បានហើយពេលនេះមិនដូចមុនទេបងលេងគ្រប់គ្រងនាងបានហើយជាងលីមិននឹងអាចលុកដៃរឿងយោយ៉ាវទៅ
បើនៅបន្តទៀតច្បាស់ជាពិបាកចាត់ការមិនខានលើកនេះត្រូវតែកំចាត់នាងឲ្យបានកាលនោះខ្ញុំចាំបានថាគឺបងជាអ្នកយកនាងចេញពីគុកដោយខ្លួនឯងខ្ញុំស្មានថានាងដោយសាររឿងនេះដឹងគុណបងតែពេលនេះមើលទៅខ្ញុំគិតខុសហើយបងមិនស្ដាយនឹងជួយនាងទេយ៉ាងណាបងមិនចង់ឲ្យជាងយានបាយពិបាកដែរបងស្រីមានមធ្យោបាយឲ្យមែនទេបងទៅពាក់ព័ន្ធជាមួយព្រះនាងចាំងនោះគេមករកបងណែបងច្បាស់ជាត្រូវនាងប្រើប្រាស់មិនខានសត្រូវរបស់សត្រូវបងគឺជាមិត្តបងគេចង់ឲ្យជាងលីស្លាប់ជាងបងទៅទៀតមើលទៅបងស្រីផ្លាស់ប្ដូរចិត្តហើយបងស្រីទុកចិត្តចុះបងលើកនេះប្រកាសជាកំចាត់គេបានអ្នកនាងចាំងទី2ខ្ញុំទទួលបានសម្បត្តិពីផ្ទះមានដំណឹងអ្នកនាងឲ្យທາງដែលអ្នកនាងឲ្យខ្ញុំរកហើយអង្គុយទៅចាឲ្យທາງដែលអ្នកនាងចង់រកនៅក្នុងហាងអង្គរក្នុងភូមិគេធ្លាប់ជាអ្នកបម្រើនៅក្នុងគ្រួសារមន្ត្រីមួយបានចាក់ចេញច្រើនឆ្នាំហើយពីមុនមានអ្នកនាងម្នាក់មកក្នុងភូមិតែនាងដូចជាមានស្នាមមុតដល់វែងនៅលើថ្ពាល់ស្បែករលាត់ចេញមកគួរអាណិតណាស់ខ្ញុំមិនច្បាស់ទេថានាងជាមនុស្សដែលអ្នកនាងត្រូវរកឬអត់ទេមានអ្នកផ្សេងគេដឹងរឿងដែលខ្ញុំឲ្យនាងធ្វើទេអ្នកនាងទី2ទុកចិត្តចុះខ្ញុំបានប្រាប់បងថ្លៃខ្ញុំតាមអ្នកនាងណែនាំហើយគ្មានអ្នកណាដឹងនោះទេខ្ញុំទៅយកតែក្តៅសិនល្អអ្នកនាងហើយខាមកនាងនៅទីនេះចង់ខ្ញុំនាំអ្នកនាងចេញពួកគេធ្វើលើឯងគ្រូសាស្ត្រសិនដូចនៅរួចអញ្ចឹងខ្ញុំត្រូវនាំអ្នកនាងចេញកុំខ្វល់ពីខ្ញុំអីអញរំជប់អីផ្ញើសារទៅសៀចាគេពិតជាមកជួយខ្ញុំអ្នកនាងឲ្យឆាប់ឡើងប៉ុន្តែអ្នកនាងកុំរឹងដាក់ពួកគេត្រូវចាំអ្នកប្រុសមកទុកចិត្តចុះឆាប់ទៅប៉ុន្តែនាងមានស្នាមមុតដល់វែងនៅលើថ្ពាល់មិនដឹងថានាងមានរឿងអីទេនៅក្នុងពេលដែលចាំបាច់នាងព្រមកញ្ចៃនេះទៅមនុស្សរបស់ខ្ញុំនឹងទៅជួយនាងភ្លាមប្រហែលជាអត់បានកើតទេអ្នកនាងទី2មានអ្វីខ្ញុំធ្វើដែរដាក់ខាងណាដាក់លើដីទៅមកផាក់ដាក់ខាងនោះមកផាក់ដាក់ខាងណាយល់ទេកាញ់លោកជាអ្នកថែសួនទេលោកឈ្មោះអីខ្ញុំឈ្មោះចៅខើលោកនៅគ្រួសារចាំងយូរប៉ុណ្ណាហើយបានម្ចាស់របស់លោកប្រាប់រឿងលោកឲ្យខ្ញុំដឹងគេប្រកាសជាដឹងថាខ្ញុំសួរសំណួរនេះទៅលោកហើយលោកប្រាប់មកខ្ញុំធានាថាគេមិនដាក់ទោសលោកទេខ្ញុំនៅ7ឆ្នាំហើយ7ឆ្នាំមើលតែគ្រប់សកម្មភាពខ្ញុំក្នុងបរិវេណនេះគេដឹងទាំងអស់ហើយអ្នកនាងមានអ្វីចង់ណែនាំទេខ្ញុំចង់ឲ្យលោកទៅសើមថាជីសូយ៉ានគេទៅណាទៅជួបអ្នកណាបានមែនទេខ្ញុំចង់ឲ្យលោកនាំមនុស្សម្នាក់មករាជធានីជួបខ្ញុំតែម្ចាស់របស់ខ្ញុំគ្រាន់តែប្រាប់ខ្ញុំឲ្យការពារនាងតែប៉ុណ្ណោះអ្នកដែលខ្ញុំឲ្យលោកទៅរងបើធ្លាក់ក្នុងដៃអ្នកផ្សេងគឺប៉ះពាល់សុវត្ថិភាពខ្ញុំយល់ហើយ
ប្រាប់នាងហើយថាចង់បញ្ចប់នាងគ្មានលទ្ធផលល្អទេលីអឺរបស់ខ្ញុំមុនក្រោយគង់តែយករឿងអាក្រក់ដែលនាងបានធ្វើប្រកាសឲ្យគេដឹង ជួយនាងកំចាត់យ៉ាងលីបានតែនេះគឺសាច់លើនាងទេ លោកស្រីអាចតែរៀបចំអំណោយរួចហើយលោកស្រីបើសិនជាពិបាកកុំបង្ខំអី បើខ្ញុំសម្រេចចិត្តហើយត្រូវធ្វើដល់ទីបញ្ចប់ធ្វើឲ្យខ្ទេចរឿងគ្រួសារឈីទើបនឹកឃើញដល់យើងយើងចិត្តចូលនិវត្តន៍ទៅហើយយើងចង់ឲ្យឈីវិនពេញចំនួនកន្លែងរបស់យើងមង្គលការរវាងគ្រួសារទាំងពីររលូនដោយគ្មានបញ្ហាប៉ុន្តែពេលនេះមង្គលការបែកបាក់ដូចជាប្រមាថគ្រួសារឈីអញ្ចឹងគម្រោងការល្អត្រូវឲ្យបំផ្លាញអស់ទៅហើយ ពុកមិនចោលទម្លាប់ទម្លាក់កំហុសលើអ្នកដទៃសោះ យើងទម្លាក់កំហុសហើយក្នុងគ្រួសារជីគឺឯងនាំបញ្ហាឲ្យយើងច្រើនជាងគេឯងសុកចិត្តលួចលាក់ជាមួយនឹងជាគំនូក្រីក្រម្នាក់នោះមិនព្រមដើរតាមផ្លូវដែលយើងរៀបចំឲ្យឯងបើគុំតែយើងនាំឯងមកវិញឯងអាចមានថ្ងៃនេះដែរទេឯងមិនត្រឹមតែមិនដឹងគុណទេនៅហ៊ានសង្ស័យយើងទៀតឲ្យតែឯងហ៊ានមកក្បែរកូនស្រីយើងទៀតយើងនឹងឲ្យឯងងាប់ដោយគ្មានដីកប់ហើយ ជាកំហុសរបស់ខ្ញុំទុកជីវិតឲ្យគេផង ឯងត្រូវចាប់អ្វីដែលកើតឡើងចំពោះគេបើឯងមិនស្ដាប់តាមសម្ដីយើងម្ដងទៀតឲ្យតែឯងស្រឡាញ់អ្នកណាយើងកុំចិត្តតែនឹងចូលបើយើងមិនធ្វើអញ្ចឹងទេឯងមិននឹងអាចខ្លាចជាប្រពន្ធអូបរ៉ាយដោយពេលនេះទៅ ពុកភ្លេចហើយមែនទេថាខ្ញុំខ្លាចជាប្រពន្ធអូបរ៉ាយដោយរបៀបណាកាលនោះពុកចង់លក់ខ្ញុំឲ្យអ្នកប្រុសឈួតម្នាក់ពុកនិយាយថារៀបការជាមួយមនុស្សឈួតត្រូវអត់ធ្មត់ប្រហែលឆ្នាំទៀតបង្កើតកូនចៅគឺអាចគ្រប់គ្រងសម្ដេចទាំងមូលដល់ពេលនោះសោយសុខទ្រព្យសម្បត្តិមិនអស់ពុកនិយាយថាវាល្អជារៀបការជាមួយជាងគំនូដែលគ្មានស្អីសោះដែរខ្ញុំបានលុតជង្គង់វត្តពុកប្រាប់ថាមិនចង់រៀបការជាមួយគេពុកនិយាយថាចង់ឲ្យខ្ញុំរៀបការជាមួយគេលុះត្រាតែខ្ញុំរកអ្នកផ្សេងបានល្អជាង ក្រែងឯងរកបានអ្នកដែលល្អជាងហើយទៅ ស៊ូយ៉ានអញពិបាកហើយអញត្រូវមកទីនេះរាល់ថ្ងៃដើម្បីកំដរអ្នកជំងឺដូចខ្ញុំនេះពួកយើងដូចជាបងប្អូនអញ្ចឹងខ្ញុំនឹងនៅជាមួយឯងរហូតដល់ឯងជាខ្ញុំទៅសិនហើយស្អែកមកមើលឯងទៀត លោកអបរាជាងទុកចិត្តចុះលោកស្រីជាងបានធូរច្រើនហើយ ឯងមិនព្រមរៀបការតាមអ្វីដែលយើងរៀបចំឲ្យឯងមិនរៀបការចូលគ្រួសារជាងអញ្ចឹងឯងធ្វើស្អីបាន ពេលនេះចិនបានធូរស្រាលហើយនេះក៏ជាអ្វីដែលខ្ញុំស្មានមិនដល់ដែរ ស្ថានភាពជំងឺគឺឡើងចុះបើសិនជាឯងធ្វើឲ្យស្ថានភាពរបស់នាងកាន់តែធ្ងន់ធ្ងរនោះឯងអាចរៀបការចូលគ្រួសារជាងបានហើយ ខ្ញុំមិនអាចធ្វើបានទៅ ពេលនេះឯងមានជម្រើសពីររៀបការជាមួយអ្នកប្រុសឈួតម្នាក់នោះឬក៏ធ្វើអ្វីមួយយ៉ាងដើម្បីក្លាយជាប្រពន្ធរបស់ជាងយឿនប៉ាយយើងគិតថាឯងនឹងជ្រើសរើសយ៉ាងម៉េចហើយ គឺពុកធ្វើឲ្យខ្ញុំខ្លាចជាដោយរាល់ថ្ងៃបន្តិចម្ដងខ្ញុំគួរតែអរគុណពុកដែលធ្វើឲ្យខ្ញុំទទួលមរតកសាហាវពីពុកតែធ្វើឲ្យខ្ញុំធ្វើបាបអ្នកដទៃហើយចុងក្រោយខ្លាចជាសត្រូវគ្រប់គ្នា បញ្ហារបស់ឯងគឺដោយសារតែឯងមិនសាហាវមិនខុសខើនឹងហើយយើងស្មានតែឯងសម្លាប់ប្រពន្ធជាងយឿនប៉ាយហើយឬចម្រើនខ្លះលទ្ធផលក្រោយមកឯងសម្លាប់ប្រពន្ធចុងឯងថាគ្មានបញ្ហា
ពេលដែលយើងឲ្យឯងសម្លាប់យ៉ាងនេះឯងនិយាយថាគេមិនអាចបង្កការរំខានពេលនេះពួកគេចាប់ដើមរករឿងឯងហើយឯងមានអារម្មណ៍យ៉ាងម៉េចដែរ ពុកនិយាយត្រូវមកពីខ្ញុំសាហាវមិនគ្រប់គ្រាន់ដូច្នេះពេលនេះខ្ញុំគិតឃើញហើយខ្ញុំគួរតែសាហាវជាងនេះហេតុអីខ្ញុំត្រូវរងភាពលំបាកយ៉ាងនេះ ឯងចង់មានន័យថាយ៉ាងម៉េចទៅ ពុកទឹកតែនេះមិនធ្វើឲ្យពុកងងុយដេកទេពុកនេះជាតែល្អបំផុតភ្លុកមើលទៅ អើយតើឯងចង់ធ្វើស្អី លីវវិនឆៃមកវិញហើយគេត្រឡប់មកជួយពុកបង្រៀនឲ្យខ្ញុំខូខើ ថាម៉េច គេថាគេអាចជួយខ្ញុំកម្ចាត់ចាំងលីបានប៉ុន្តែគេចង់ឲ្យខ្ញុំជួយគេសងសឹកមុនសិន ពុករបស់នាងវាយខ្ញុំវានឹងបាត់បង់ជីវិតបំបាក់ម្រាមដៃរបស់ខ្ញុំទើបខ្ញុំមិនអាចកាន់ជក់បានទៀតពេលនេះខ្ញុំចង់ឲ្យគាត់បាក់ដៃដូចជាខ្ញុំដែរហើយឲ្យគេដឹងរឿងដែលគេធ្វើដាក់ខ្ញុំទាំងប្រមាណដោយខ្លួនឯងហើយដល់ពេលនោះគាត់នឹងអោនក្បាលសុំទោសខ្ញុំដាក់ថាម៉េចបំបាក់ដៃមកខាងនេះជាមូលហេតុដែលឯងមករកយើង ក្រែងពុកថាខ្ញុំសាហាវមិនគ្រប់គ្រាន់ទេពេលនេះខ្ញុំអាចខូខើបានហើយគ្រាន់តែត្រូវការដៃពុកមកខាងហើយអោនក្បាលសុំទោសប៉ុណ្ណឹង គេទុកជាអ្វីដែលទើបចង់បំបាក់ដៃយើងមកខាងហើយឲ្យយើងអោនក្បាលសុំទោសទៀតតើសុំតម្លៃដែរទេ សំតាពេលនេះគាត់ជាគ្រូទាយរបស់ព្រះនាងហើយ គ្រាន់តែជាហៅថ្នាក់ទី8ប៉ុណ្ណោះមានអ្វីគួរឲ្យខ្លាចទៅ គេមកវិញគឺព្រះនាងវ៉ាន់នីងជាអ្នកហៅមកម្យ៉ាងទៀតគ្រូទាយមានវិធីក្តាប់រឿងអាក្រក់ក្នុងវាំងបានមិនមែនជាតំណែងខ្ពស់មែនតែគេអាចចូលក្នុងសាវនាការបាន ចូលបានតែវាយ៉ាងម៉េចកូនស្រីទី2យើងជាអ្នកម្នាងដែលព្រះអង្គសពប្រតិបំផុត ពុករស់នៅបានយូរយ៉ាងនេះគឺដោយសារតែកូនស្រីទាំងពីរនាក់របស់ពុកមិននឹងអាចគិតថាពួកខ្ញុំខុសខើមិនគ្រប់គ្រាន់ទៅថ្ងៃនេះខ្ញុំនឹងឲ្យពុកឃើញថាខ្ញុំខុសខើយ៉ាងណាខ្ញុំនឹងបំបត្តិដៃពុកមកខាងហើយអូសពុកទៅមាត់ទ្វាររបស់លីវវិនឆៃ លីវវិនឆៃបាត់ខ្លួនចាស់ឆ្នាំមកហើយពេលនេះគេស្រាប់តែមករកយើងក្នុងនាមជាហោទាយដល់ទឹកដឹងថាគេកំពុងតែគិតស្អីទៅឯងមិនអាចឲ្យគេបោកបានទេនេះយើងជាពុកឯងនៅបានបង្កើតចិញ្ចឹមឯងមកណាស៊ូយ៉ាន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 ស៊ូយ៉ាស្ដាប់ពុកសិនស៊ូយ៉ាពេលម្ដាយឯងស្លាប់ទៅដើម្បីចិញ្ចឹមឯងហើយនៅប្អូនស្រីរបស់ឯងពុកមិនដែលគិតរឿងរៀបការម្ដងទៀតទេខ្លាចពួកឯងត្រូវរងទុក្ខពេលនេះឯងមិននឹងអាចដោយសារតែចង់ទប់ទល់ជាមួយនឹងក្មេងម្នាក់ចង់កាត់ដៃពុកបង្កើតបានទៅកូនស្រីដែលល្អរបស់ពុកឯងមិនអាចមកវិញយ៉ាងនឹងបានទេស៊ូយ៉ានស៊ូយ៉ាន មើលទៅខ្ញុំធ្វើឲ្យពុកអស់សង្ឃឹមទៀតហើយខ្ញុំនៅតែមិនអាចខូខើតាមអ្វីដែលពុកត្រូវការបាន Đại Diêmចិត្តដល់ហើយ មិនដឹងជាមនុស្សឈួតស្អីទេមិនក៏ចេះតែទុករបស់នេះ ឲ្យមកវិញយក ទៅបោះចោលទៅ ឲ្យមកវិញកុំយកទៅយារបស់ខ្ញុំ ឲ្យមកខ្ញុំមក ឲ្យមកវិញ ឲ្យមកខ្ញុំព្រៀងមានយករបស់នេះធ្វើអីបោះចោលទៅ ឲ្យមកវិញឲ្យមកខ្ញុំវិញយា របស់អ្នកស្លាប់អីនឹងទៅសោយទេ របស់ខ្ញុំ ឲ្យមកខ្ញុំវិញ ឲ្យមកវិញឲ្យមកខ្ញុំ មិនចេះតែទុករបស់អ្នកស្លាប់នេះ ឲ្យមកខ្ញុំវិញអញធ្វើលើលោកស្រីអញបែបហ្នឹងហ៎ អ្នកនាងចាស់ទី នាងនៅដឹងច្បាប់គ្រួសារជាងទេ 2អ្នកនាងចាស់ទី 2 យល់ច្រឡំហើយមិញមិញហូរជំងឺឈួតរើឡើងវិញខ្ញុំគ្រាន់តែចាំខាត់គាត់ប៉ុណ្ណោះ បើខ្ញុំដឹងថាអញធ្វើអញ្ចឹងលើលោកស្រីអញទៀតខ្ញុំមិនជូនអញទៅគ្រួសារជាងវិញចាត់ការអញចំពោះមុខលោកស្រីចាស់ សូមអ្នកនាងទី 2 លើកលែងផងខ្ញុំដឹងខុសហើយ ឆាប់នាំលោកស្រីនាងចូលផ្ទះទៅ ចាមិញហូទៅយើង យារបស់ខ្ញុំ
កុំខ្លាចណាកុំខ្លាចអីយឺនាងធ្វើឲ្យទឹកដីដូនតារបស់ខ្ញុំរញ៉េរញ៉ៃប្រាក់ខែពួកយើងបាប់ឲ្យនាងទៀងពេលរត់ដោយត្រជាក់ភ្លើងក៏នាងមិនដុតចិញ្ចឹងរហ័យក៏នាងមិនដោខ្ញុំក៏សូននាងយកបញ្ជីមកមើលហើយ មានគ្រប់យ៉ាងតែមីងហ៊ូគ្មានអារម្មណ៍ថាតិចហេតុនេះហើយទើបមិនត្រូវការភ្លើង ខ្ញុំយកគ្រឿងពេលខ្លះមកឲ្យមីងហ៊ូថងបង្រៀននាងពីវិធីបំរើម្ចាស់ផង ចាតោះទៅយឺកុំខ្លាចយឺកុំខ្លាចណាយឺយឺមីងហ៊ូពួកគេទៅបាត់ហើយពួកយើងនិយាយគ្នាតាមត្រង់បានយឺខ្ញុំតិចហើយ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 យឺយឺនេះជាពេលតែមួយគាត់ឲ្យខ្ញុំមកទីនេះមិនចង់ធ្វើពុតដល់ពេលណាទៀតនាងរកខ្ញុំមានការអីមិនមែនមកចាប់ទេមែនទេខ្ញុំចង់ស្ដាប់រឿងរបស់មីងជាមួយបងស្រីយឺនាងដឹងអីមកខ្លះមីងសួរខ្ញុំបែបហ្នឹងមិនន័យថាមានរឿងផ្សេងទៀតនៅក្រៅការស្លាប់នេះបាននាងទី2មករកខ្ញុំនិយាយរឿងនេះខ្ញុំអត់អីត្រូវនិយាយទេខ្ញុំគ្មានបំណងមករំខានមីងទេកាលមីងនិងម៉ែរបស់ខ្ញុំធ្វើជាមិត្តល្អនឹងគ្នាខ្ញុំចាំបានកាលខ្ញុំនៅក្មេងមីងអោបខ្ញុំហើយបងស្រីយឺល្អនឹងខ្ញុំណាស់ដោយសារតែហេតុនេះខ្ញុំឃ្លាតពីគ្រួសារជាងច្រើនឆ្នាំមានរឿងជាច្រើនចាំមិនច្បាស់តែពេលនេះខ្ញុំជួបមីងមានអារម្មណ៍ថាស្និទ្ធស្នាលណាស់បានជាមីងមិនចង់និយាយរឿងរបស់មីងទៅហើយចាំខ្ញុំនិយាយរឿងខ្ញុំប្រាប់ចុះពីក្មេងខ្ញុំរងនៅអយុធធម៌ត្រូវគ្រួសារបោះបង់បញ្ជូនទៅសំណាក់ស្រីបរិសុទ្ធ10ឆ្នាំនៅលើភ្នំឈីងឆឹងតែជាជាងនៅទីនេះទៅទៀតខ្ញុំត្រូវបោះបង់ឲ្យនៅម្នាក់ឯងរៀនពីភាពខកខើរបស់មនុស្សនៅទីនោះខ្ញុំមិនអត់ឃើញពលឺនៃក្តីសង្ឃឹមទេតែខ្ញុំមិនចោះចាញ់បាននេះជាវាសនារបស់ខ្ញុំត្រូវតែជំនះព្រោះវាមិនមែនជាកំហុសរបស់ខ្ញុំមិនចោះចាញ់ឡើយហេតុអីត្រូវឲ្យមនុស្សអាក្រក់ទាំងអស់នោះរស់នៅបានខ្ពង់ខ្ពស់ហើយអ្នកដែលរងទុក្ខត្រូវឲ្យក្បាលអរគុណដែលពួកគេមិនសម្លាប់មែនទេដូច្នេះទើបខ្ញុំត្រូវចុះពីលើភ្នំត្រឡប់មករាជធានីបង្ហាញខ្លួនចំពោះពួកគេមីងហ៊ូមីងធ្វើឈ្មោះដើម្បីរស់តែមីងត្រូវរងនឹងការឈឺចាប់រាល់ថ្ងៃដែលកូនរបស់មីងត្រូវស្លាប់ពេលនេះមីងរស់នឹងស្លាប់មានអីខុសគ្នាទេបើមីងរងអយុត្តិធម៌ដូចខ្ញុំសង្ឃឹមថាមីងក្រោកឈរឡើងវិញខ្ញុំជួយមីងខ្ញុំមានសមត្ថភាពជួយដល់មីងខ្ញុំនិយាយចប់ហើយលែងរំខានមីងទៀតហើយខ្ញុំត្រូវគេសម្លាប់យ៉ារបស់ខ្ញុំត្រូវគេសម្លាប់យ៉ារបស់ខ្ញុំត្រូវគេសម្លាប់នាងត្រូវគេសម្លាប់អ្នកនាងទី2ជួយរកយុត្តិធម៌ឲ្យផងចាំនាងយូរហើយមិនក៏មកវិញតែម្នាក់ឯងនាងកំពុងតែធ្វើស្អីនោះក្រែងលោកចង់ឲ្យពុកខ្ញុំលុតជង្គង់សុំទោសហីខ្ញុំលុតជង្គង់ជំនួសគាត់ខ្ញុំគិតថានាងយល់ខុសហើយខ្ញុំចង់បំផាក់ដៃគេមកខាងបន្ទាប់មកឲ្យលុតជង្គង់សុំទោសខ្ញុំធ្វើជំនួសគាត់លោកចាត់ការទៅចុះបំណុលរបស់នាងភ្លេចភ្លើងដែលបានដុតហើយមែនទេលោកចង់និយាយថាឲ្យខ្ញុំប្រគល់ជីវិតឲ្យលោកឯងអ្វីដែលនាងជំពាក់ខ្ញុំគឺច្រើនជាងជីវិតនាងទៅទៀតអាចារ្យម្នាក់នោះថាវាសនាខ្ញុំមិនល្អបើសិនជាខ្ញុំធ្វើតាមគាត់ហើយមុខខ្ញុំច្បាស់ជាសម្រេចរឿងធំ
គាត់ជួយបណ្ដេញវិញ្ញាណអាក្រក់ឲ្យខ្ញុំមើលថែខ្ញុំដល់ចំណីអាហារឲ្យខ្ញុំគិតថានេះប្រហែលជាផ្លូវដែលឋានសួគ៌ប៉ះពើឲ្យខ្ញុំតែស្មានមកដល់ថាការធ្វើទរណកម្មយ៉ាងខ្លាំងក៏ចាប់ផ្ដើមឡើងនេះគឺជាផ្នែកមួយនៃការហាត់រៀនបើឯងមិនអាចទ្រាំបានឯងនឹងចាញ់ ឆ្លងកាត់ការឈឺចាប់ដោយសារតែភ្លើងឆេះឈឺបន្តិចប៉ុណ្ណឹងទុកជាអ្វីទៅគាត់ថាអ្នកផ្សេងមិននៃវិញ្ញាណអាក្រក់គ្រាន់តែបណ្ដេញចេញពីខ្លួនតែប៉ុណ្ណឹងតែការបណ្ដេញរបស់គាត់គឺផ្ទេរវិញ្ញាណអាក្រក់ឲ្យមកខ្ញុំដែលកាត់ឡើងពីការដុតភ្លើងនិងបំផ្លាញវាចោលទាំងស្រុងខ្ញុំកាន់តែបង្ហូរឈាមស្រស់សាច់ស្រស់ពួកអ្នកមានកាន់តែជឿខ្ញុំទោះជាយ៉ាងណាគ្មាននរណាអាចធ្វើបាបខ្លួនឯងដូចខ្ញុំឡើយដូច្នេះពួកអ្នកមាននឹងកាន់តែហ៊ានចំណាយប្រាក់យ៉ាងច្រើនពួកគេបានផ្សព្វផ្សាយតគ្នាគេឈ្មោះពួកយើងចាប់ផ្ដើមដើម្បីរំទើបហើយដូច្នេះហើយទើបបានជួបនឹងព្រះនាងចាស់ ខ្ញុំចូលចិត្តមនុស្សដែលព្រមលះបង់គ្រប់យ៉ាងដោយពួកលោកនៅក្នុងរាជការមានកន្លែងទំនេរមួយតំណែងនេះខ្ញុំអាចឲ្យមនុស្សម្នាក់ប៉ុណ្ណោះពួកលោកនិយាយគ្នាទៅខ្ញុំចង់បានអ្នកណាដែលសាហាវបំផុត ឯងត្រូវស្លាប់តាំងពីយូរមកហើយតើចឹងយើងនឹងបញ្ជូនឯងទៅឋាននរកចាប់ពីពេលនេះទៅយើងនឹងបួងសួងឲ្យឯងរាល់ថ្ងៃតែតាំងពីខ្ញុំសម្រេចចិត្តថារស់មកខ្ញុំនឹងមិនស្លាប់ដោយងាយឡើយ ការគ្រប់គ្រងពីព្រះនាងចាស់ខ្ញុំក៏ខ្លាចជាគ្រូទស្សន៍ទាយក្នុងរាជវាំងនាងគិតថាជីវិតនាងអាចប៉ះពើរឿងដែលកើតឡើងចំពោះខ្ញុំបានទេ ខ្ញុំគ្មានជំរឿទេការនោះខ្ញុំបានរៀបការនឹងមានយុយៅហើយពួកខ្ញុំបានដឹងពីរឿងលោកខ្ញុំបានវល់គាត់អនុញ្ញាតឲ្យខ្ញុំបានជួបលោកជាលើកចុងក្រោយ រឿងកាលពីមុនមិនបាច់រំលឹកទេខ្ញុំកំពុងតែគិតមើលថាគួរឲ្យនាងសងការប្រាក់ដោយរបៀបណា លោកដឹងថាហេតុអីខ្ញុំចង់កម្ចាត់ជាងលីដែរទេ ខ្ញុំមិនចង់ដឹងទេ យាអើធ្លាក់ពីលើភ្នំខ្លាញ់ខ្លាយមិនមែនជារឿងចៃដន្យទេតាំងពីថ្ងៃជីស៊ូយ៉ានរៀបការចូលគ្រួសារជាងខ្ញុំមានអារម្មណ៍ថាមិនស្រួលបាត់ទៅហើយស្អាតណាស់មែនទេអូនេះប្រកាសជាជាងយានៅនាងជាងទី1ហើយគួរឲ្យស្រឡាញ់ណាស់ ទោះជានាងទុនភ្លន់ចិត្តល្អចំពោះយាអើតែខ្ញុំគិតថានាងមិនធម្មតាដូចអ្វីដែលយើងឃើញខ្ញុំតែងចង់ឲ្យយាអើនៅឲ្យឆ្ងាយពីនាងតែស្មានមិនដល់នៅតែមានរឿងនឹងកើតឡើង បងស្រីយាអើឲ្យខ្ញុំលេងទេមិនឲ្យអញទេមិនឲ្យអញលេងទេបងស្រីយាអើឲ្យខ្ញុំលេងផងមិនឲ្យអញលេងទេបងស្រីយាអើឲ្យខ្ញុំលេងផង ក្រាប់ឡើងកុំយំអីបើចង់បានឯងទៅយកទៅឲ្យមិនទេអានេះគឺមកខ្ញុំធ្វើខ្ញុំទេខ្ញុំមិនឲ្យទេអូយ ជីស៊ូយ៉ានគេបានឲ្យមេដោះសុនយកយាអើទៅដាក់លើភ្នំដើម្បីឲ្យមើលទៅដូចយាអើធ្លាក់ពីលើភ្នំស្លាប់បាត់បង់ជីវិតមេដោះសុនព្យាយាមធ្វើឲ្យជីស៊ូយ៉ានមិនពាក់ព័ន្ធជាមួយរឿងនេះ
ជារបស់ខ្ញុំគឺគេបានស្លាប់នៅក្នុងដៃជីស៊ូយ៉ានមិនអត់នៅក្នុងហេតុការណ៍ផងហេតុអីក៏ដឹងរឿងទាំងអស់នេះអតីតអ្នកបម្រើខ្ញុំឈ្មោះប៉ៅឈីងថ្ងៃនោះនាងបានដើរតាមយេនាងទៅផ្ទះបាយយកស៊ុបនិងបង្អែមទៅឲ្យក្មេងៗពេលត្រឡប់មកវិញបានលើជីស៊ូយ៉ានបញ្ជាម៉ែដោះសុនឲ្យធ្វើការដូច្នេះនាងក៏ប្រញាប់មកប្រាប់ខ្ញុំភ្លាមចុះពេលនេះប៉ៅឈីងនៅទីណាគេជាប្រពែទទួលទោសក្រោយពេលយេស្លាប់ជីស៊ូយ៉ានបណ្ដេញនាងចេញពីគ្រួសារជាងថានាងមើលយេមិនល្អហើយក៏បាត់ដំណឹងនាងរហូតទៅមិនបានដឹងរឿងនេះហេតុអីមិនបាច់បកជីស៊ូយ៉ានបាច់បកអីអ្នកនាងទី2នៅគ្រួសារជាងយូរហើយហេតុអីក៏មកសួរខ្ញុំបែបហ្នឹងគ្រួសារជាងយ៉ាងម៉េចអ្នកនាងគួរតែដឹងច្បាស់ជាងខ្ញុំទៅទៀតគឺដូចអ្នកនាងត្រូវគេបញ្ជូនទៅសំណាក់ស្រីបរិសុទ្ធអញ្ចឹងអ្នកនាងមានអីការពារខ្លួនមានបែកបកជីស៊ូយ៉ានទេមានមនុស្សជឿសម្ដីអ្នកនាងនិយាយទេជីស៊ូយ៉ានគេនិយាយថាខ្ញុំឈួតដោយសារខ្ញុំបាត់បង់យេទើបខ្ញុំចោទប្រកាន់គេមូលបង្កាច់គេជាមនុស្សល្អជាមនុស្សស្អាតស្អំហើយទទួលបានគេឈ្មោះល្អគួរឲ្យមនុស្សកោតសរសើរឯខ្ញុំវិញខ្លាចជាមនុស្សអត់មានហេតុផលតែលោកស្រីចាស់យល់ដល់មនោសញ្ចេតនាអ្នកបម្រើនឹងម្ចាស់ជួយនិយាយឲ្យខ្ញុំប្រហែលខ្ញុំត្រូវបញ្ជូនទៅសំណាក់ស្រីបរិសុទ្ធយូរហើយក្រោយមកខ្ញុំគ្រប់ជីស៊ូយ៉ានធ្វើពុតជាមនុស្សឈួតគ្រួសារជាងមិនអាចឲ្យខ្ញុំនៅក្នុងផ្ទះបានក៏បញ្ជូនឲ្យមកនៅទីនេះទើបខ្ញុំអាចរស់បានគ្រួសារជាងទាំងមូលគ្មានអ្នកណាម្នាក់សង្ស័យទេគេជាលោកស្រីជីងជាប្រពន្ធលោកម្ចាស់ជាងគេទន់ភ្លន់ចិត្តល្អមានគុណធម៌អ្នកណាតែជឿថាគេសម្លាប់កូនស្រីប្រពន្ធចុងគ្មានអ្វីរារាំងនោះទោះជាមានមនុស្សយល់ថាចម្លែកតែកាលនោះគ្រួសារជាគ្រួសារមានមុខមាត់ហើយនៅមានអ្នកម្នាងនៅពីក្រោយទៀតអញ្ចឹងអ្នកណាហ៊ានប៉ះពាល់គ្រួសារជីដើម្បីមនុស្សម្នាក់ស្លាប់នោះអ្នកនាងទី2អ្នកនាងនៅក្នុងគ្រួសារជាងមនោសញ្ចេតនាជាផលប្រយោជន៍អ្នកនាងដឹងច្បាស់ជាងខ្ញុំធ្វើអាក្រក់បានអាក្រក់ខ្ញុំពិតជារយុត្តិធម៌ឲ្យយេឲ្យបាន គ្រប់អ្នកម៉ែចេញក្រៅទាំងភ្លៀងបែបនេះប្រកាសជាមានរឿងអីសំខាន់ហើយខ្ញុំគិតថាអ្នកម៉ែក៏មានរឿងសំខាន់ដែរម៉ែគ្មានរឿងសំខាន់អីទេសុទ្ធតែជារឿងក្មេងៗពួកឯងទាំងអស់ធ្វើឲ្យអ្នកម៉ែពិបាកហើយអ្នកម៉ែបានមានពេលគួរតែខ្វល់ពីរឿងខ្លួនឯងវិញទេក្នុងនាមជាម្ដាយរឿងកូនទៅជារឿងសំខាន់លីអឺឆាប់ចូលទៅប្រយ័ត្នភ្លៀងខ្យល់ធ្វើឲ្យឈឺអ្នកម៉ែសំជេលោកស្រីមានការអីអ្នកបម្រើរាយការណ៍ថាជាងលីគេទៅកន្លែងមីងហ៊ូពីរអ្នកគេបិទទ្វារនិយាយគ្នាយូរណាស់ឯមីងហ៊ូដូចជាមិនបានឈួតមើលទៅលើកនេះគេចង់ជម្រាបបញ្ជីចាស់ជាមួយខ្ញុំហើយអ្នកមីងហ៊ូម្នាក់នេះធ្វើពុតជាឈួតច្រើនឆ្នាំយ៉ាងហ្នឹងគួរតែហត់នឿយហើយមិនចឹងយើងធ្វើឲ្យមីងហ៊ូ
ចាំងលីរកគេឃើញហើយដូច្នេះនាងនឹងចាំឃ្លាំមើលស្រីម្នាក់ដែលសម្លាប់ម្ដាយប្អូនប្រុសនិងមីងឈួតម្នាក់បើពួកគេមានពាក់ព័ន្ធគ្នាអ្នកមានបញ្ហាគឺជាពួកគេអ្នកនាងទី3ដល់ពេលហូបបាយហើយលោកស្រីរៀបចំស៊ុបត្រជាក់ជូនឆាប់ក្រាបមកហូបមកម៉ែដោះសុនម៉ែ អ្នកនាងទី3គ្រប់យ៉ាងដើម្បីអ្នកនាងល្អទេពេលអ្នកនាងភ្ញាក់ឡើងគ្រប់យ៉ាងច្បាស់ជាលែងអីហើយម៉ែដោះបានធ្វើអីខ្លះឯងបានធ្វើអីដាក់ខ្ញុំតើឯងបានធ្វើអីខ្លះនិយាយមកអ្នកនាងទី3ឈួតហើយអ្នកនាងទី3ឈួតហើយគ្រប់យ៉ាងដើម្បីអ្នកនាងល្អអ្នកនាងទី3អ្នកនាងទី3អ្នកនាងទី3ខ្ញុំធ្វើគឺដើម្បីអ្នកនាងល្អទេគ្រូប៉ិននិយាយថាម៉េច គ្រូពេទ្យជាច្រើនបានពិនិត្យនាងហើយតែសុទ្ធតែនិយាយថាជីពចរនាងគ្មានបញ្ហាហើយក៏គ្មានរោគសញ្ញាអីដែរពួកគេមិនអាចប្រាប់បានទេថាហេតុអីមនុស្សមានសុខភាពល្អម្នាក់ស្រាប់តែខ្លាយទៅជាបែបនេះ លោកម្ចាស់សូមលើកលែងទោសឲ្យខ្ញុំដែលនិយាយពាក្យមិនល្អរូបរាងរបស់អ្នកនាងពេលនេះគឺដូចមនុស្សក្នុងផ្ទះយើងមានវិញ្ញាណអាក្រក់សន្ធឹក ម៉ែដោះសុននិយាយផ្ដេសផ្ដាស់អីហ្នឹង អ្នកនាងទី3ខ្ញុំមើលតាំងពីតូចដល់ធំស្ថិតនៅក្នុងស្ថានភាពបែបនេះហើយខ្ញុំមិននិយាយផ្ដេសផ្ដាស់ទេនេះគឺជាគំនិតឈួតល្ងងរបស់ខ្ញុំតែតាំងពីបុរាណមកមានមនុស្សច្រើនណាស់ស្លាប់ដោយសាររឿងបែបនេះលោកម្ចាស់រកមនុស្សមកមើលអ្នកនាងទី3ទៅ ប៉ុន្តែបើពួកយើងទៅរកអ្នកពូកែបែបហ្នឹងនៅទីណាទៅ រឿងកម្លាំងចម្លែកកុំនិយាយផ្ដេសផ្ដាស់យកយ៉ាវគ្មានអាការៈអីផ្សេងទេកុំយកទៅលោកឡំជាមួយរឿងខ្មោចបិសាចទាំងអស់នោះធ្វើឲ្យគេសាច់ចំអក អញ្ចឹងយកចៅខ្ញុំគិតយ៉ាងម៉េចទៅ វិញ្ញាណអាក្រក់ចូលឡើង ស្ថានភាពរបស់យកយ៉ាវចម្លែកណាស់យល់ល្អគួរតែសាកល្បងមើល បានជាឯងសម្រេចចិត្តហើយស្ដាប់តាមនាងទៅ ពេលនេះខ្ញុំនឹងសរសេរសម្បត្តិឲ្យលោកគ្រូទីអ្នកម៉ែសូមអ្នកម៉ែថែខ្លួនឲ្យបានល្អយល់ល្អអ្នកម៉ែនៅផ្ទះពី3ថ្ងៃសិនទៅណា ទុកចិត្តចោះ លោកស្រីចាស់រឿងកើតឡើងលើអ្នកនាងទី3លោកស្រីជឿទេ កម្លាំងទេវតាចម្លែកជារឿងរបស់មេឃដីខ្ញុំមើលមិនឃើញទេតែបើជាស្នាដៃមនុស្សចុងក្រោយគង់តែដឹងទេ ប្រាប់តែលោកអបរាជាងទៅថ្ងៃស្អែកខ្ញុំនឹងទៅ បាទ មានខ្មោចជាងលីមានខ្មោចមានខ្មោចមានខ្មោច ថាម៉េចខ្មោចនៅទីនេះ ឯងដឹងទេមានរឿងធំហើយចាំងយកយ៉ាវត្រូវវិញ្ញាណអាក្រក់ចូលគេតែអញ្ជើញគ្រូទាយមកបណ្ដេញហើយ គ្រូទេង គ្រូទាយម្នាក់នោះពិតជាចម្លែកខ្លាំងណាស់ អ
អ្វីដែលគេនិយាយថាគ្រួសារស្ដេចគ្មានធម៌មេត្តាគឺជាការពិតហើយ មួយរយៈនេះនៅសវនាកាមានរឿងអីកើតឡើង វរយៈមុននៅវាំងខាងក្រោយមានមនុស្សស្លាប់មិនដាច់សោះថ្ងៃដំបូងអ្នកបម្រើស្លាប់ថ្ងៃបន្ទាប់អាម៉ាត់ស្លាប់គ្រប់កន្លែងទាំងអស់គេនិយាយថាវិញ្ញាណអាក្រក់ក្នុងរាជវាំងហើយបន្ទាប់មក វិញ្ញាណអាក្រក់ គ្រូទាយក៏សុំទៅបណ្ដេញគ្រូទាយនិយាយថាវិញ្ញាណអាក្រក់បានចូលអ្នកមិននាងព្រះអង្គគ្មានមេត្តាក៏ប្រទានស្រាពលដល់អ្នកមិននាង ហា ពីជាចាមរាមនិយាយថាអ្នកម្នាក់គួរអាណិតម្នាក់នោះសំបីតែឱកាសបកស្រាយខ្លួនឯងក៏គ្មានហើយក៏ឯងគិតថាគ្រូទាយម្នាក់នោះអាចចាប់វិញ្ញាណអាក្រក់នៅក្នុងផ្ទះរបស់ពួកយើងបានទេ បានជាមកហើយពួកគេមិនទៅវិញដៃទៅទេ ពួកគេ បងគាត់ថាចាំយកយ៉ាងទៅខ្មៅចូលពិតមែនទេ អូបងយល់ហើយបើដូចអ្វីដែលឯងនិយាយពិតមែនជាសួរយ៉ានសាហាវពេកហើយចឹងគេកំពុងតែប្រាកូនខ្លួនឯងហើយគ្រូសាជាងក្រៅពីឯងតើមានអាណាខ្មៅចូលទៀតទេ លើកនេះខ្ញុំនឹងធ្វើជាវិញ្ញាណអាក្រក់នោះ 如果没有快乐的记忆，怎能穿越悲伤的境地？两句冰冷无情的身躯，牵着手，是否能度过雪季？冷风中，长夜里，拥抱着残留的暖意，爱之深不见底，可否埋葬昨天的叹息？下去，哪怕一线生机，无论悲伤或欢喜，我都相信你，宁愿困在世界的两极。活下去，耗尽所有勇气。爱下去，直到你呼吸，穿越半生的孤寂，只为遇到你。颠沛之后，就不再远离。颠沛之后，就不再。